បូឌៀនអាយដុលរដូវកាលទី3វគ្គចាច់អូឌីសិនឥឡូវនេះក្រុមពោសសត្វម្នាក់ចូលមកបង្ហាញសមត្ថភាពច្រៀងនាងតែមានអាយុ21ឆ្នាំទីអេសុស្រីកានការបាទបាទជំរាបសួរពូបាទត្រូវជាមិនកានការដែរបងប៉ាហើយនឹងពូបងប៉ាហើយនឹងពូខ្ញុំមានអារម្មណ៍រំភើបសប្បាយរហូតអីនិយាយអត់ចេញទេអត់នឹកស្មានថាខ្លួនឯងឆ្លងកាត់បេក្ខជនជាច្រើនមកដល់វគ្គនឹងពិតជាមានអារម្មណ៍ថាខ្លួនឯងអស្ចារ្យហើយចង់បង្ហាញអារម្មណ៍ទាំងអស់នឹងជូនទៅពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរហើយសង្ឃឹមថាពេលដែលចូលរួមកម្មវិធី Cambodian Idol តើកានិកានឹងទទួលបានអីខ្លះដែរខ្ញុំសង្ឃឹមថាពេលដែលខ្ញុំចូលមកកម្មវិធីនេះខ្ញុំទទួលបានបទពិសោធន៍ហើយខ្ញុំចង់ដឹងពីចំណុចខ្សោយរបស់ខ្ញុំចង់ឲ្យបងបងដូចជាលោកគ្រូគាត់ប្រហាត់ខ្ញុំព្រោះអីគាត់មានសមត្ថភាពគាត់មានចំណេះដឹងចឹងឲ្យគាត់ជួយប្រហាត់បង្ហាញខ្ញុំឲ្យខ្ញុំមានចំណេះដឹងតទៅមុខទៀតខ្ញុំគិតថាសមត្ថភាពខ្ញុំមានគ្រប់គ្រាន់ក៏ប៉ុន្តែបេក្ខជនទាំងអស់គឺគាត់សុទ្ធតែមានសមត្ថភាពអញ្ចឹងអ្វីដែលសំខាន់គឺខ្ញុំត្រូវតែប្រឹងប្រែងខ្លួនឯងហើយខ្ញុំមានមោទនភាពខ្លាំងណាស់ដែលខ្ញុំឈានចូលមកដល់វគ្គនេះចាជំរាបសួរបងចាកានិកាត្រៀមខ្លួនហើយណាអូនអូយហើយបងហើយណាអូនណាខ្ញុំស្រស់ចាប់តែថាកម្លាំងពេញមុខតែម្ដងជឿជាក់ខ្លាំងអត់ជឿជាក់60%ហ៎ប៉ាពូមានជឿពូកានិកាខ្ញុំជូនពរឲ្យក្មួយជោគជ័យជីវិតនេះចាបាទខ្ញុំជូនពរឲ្យកូនបានជោគជ័យចាខ្ញុំសូមជម្រាបលាជួយពរស្នាមល្អដល់ណាស៊ូស៊ូឡើងណាអូខេសំជើញសូមបងខ្ញុំនឹងបដិញ្ញាចិត្តខំមកអស់ពីសមត្ថភាពធ្វើយ៉ាងណាឲ្យបងទី4គាត់សម្រេចចិត្តយកខ្ញុំទៅវគ្គបន្តទៀតស្រីសួស្តីអូនសួស្តីសួស្តីបងសួស្តីឈ្មោះអីដែរអូនឈ្មោះណៃកានិកាបងកានិកាអាយុប្រហែលហើយអាយុ21ឆ្នាំស្រុកកំណើតនៅណាដែរនៅខេត្តពោធិ៍សាត់បងសប្តាហ៍ថ្ងៃនៅសិក្សាឬក៏បំពេញការងារអីហើយខ្ញុំជ្រៀងអកែនៅកំពង់ចាមបងស្រុកកំណើតនៅពោធិ៍សាត់ចាចាប៉ុន្តែទៅបំពេញការងារនៅកំពង់ចាមវិញមូលហេតុអីអូនអស្គាល់បងបងគាត់ហៅទៅជ្រៀងអញ្ចឹងហ៎បងទៅកពតក៏ទៅធ្លាប់ទៅជ្រៀងនៅកពតតែឥឡូវទៅម្ដងមកកំពង់ចាមវិញកំពង់ចាមអញ្ចឹងដល់ពេលយើងទៅបំពេញការងារនៅទីនោះយើងក៏មានការស្នាក់នៅជាមួយតែតកែគាត់ឲ្យនៅចាចាហើយប្រហែលឆ្នាំហើយអូនតាំងពី6ឆ្នាំហើយបងចាបំពេញការងារនេះ6ឆ្នាំហើយចាការមានគ្រួសារនៅអឺខ្ញុំមានតែខ្ញុំលែងលះគ្នាបងអញ្ចឹងចាបាទសុំទោសឲ្យបែកគ្នារយៈពេលមកនេះអូនរយៈពេល3ឆ្នាំជាង3ឆ្នាំហ្នឹងណាអាចទៅបងនឹងបានទេមូលហេតុអីគេអឺយូរមកទៅមកពីពួកខ្ញុំហ្នឹងនៅមួយគ្នាអត់ចោះសំរងបាទអឺបងនិយាយបានថាខ្ញុំរៀងនៅក្មេងដែរហើយគាត់អឺគាត់កាចចឹងខ្ញុំមិនបានអូនអូខេអូនអូខេអរគុណអូខេអូនចាមានបេប៊ីនៅអត់មានអត់មានទេណាចាអរគុណច្រើនកាអូខេថ្ងៃនេះមានបទចម្រៀងអីដែរសម្រាប់បកស្រាយអឺមួយម៉ាត់ណាក៏បែកពីរម៉ាត់ណាក៏បែកម៉ាត់ម៉ាត់ណាម៉ាត់ម្ចាស់ដើមដែរអ្នកណាដែរអូនបងស្គាល់កញ្ញាកាន់មុខបងដឹងហើយចាំលោកអូខេអាចចាប់ដល់មកកាបាទអូនចាអូខេអរគុណអូនThank you.
ពីមុនអ្នកណាថាមានតែយើងពីរអ្នកអ្នកណាថាស្រឡាញ់អូនចង់ជួបតែអូនម្នាក់ចុងក្រោយអ្នកប្រែប្រួលគឺជាបងប្រាប់មិនតិចបានទេមុនពេលអូនចាក់ចេញធ្លាប់ស្រឡាញ់អូនខ្លះតែពេលកន្លងស្ងួនក្រនចង់សួរលើកចុងក្រោយឆ្លើយពីបេះដូងព្រោះពេលនេះស្នាយើងដូចអស់ផ្លូវធ្វើនេះខំធ្វើនោះខំខំមិនដែលត្រូវព្រោះចិត្តពើលែងឃើញអូនល្អលូចមុនទៅណាក៏លែងសប្បាយមានតែពាក្យថាធុញមកថាធុញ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 លែងចង់នៅកណិកាចាអរគុណបងចាឃើញថាពេលដែលបង្ហាញនៅបទចម្រៀងមួយបទនេះគឺប្រឹងប្រែងដាក់មនោសញ្ចេតនានៅក្នុងបទចម្រៀងចាហើយកណិកានៅពេលដែលចាប់ផ្ដើមច្រៀងនៅក្នុងចម្រៀងមួយបទនេះគឺពេលដែលកាផ្លេទី1និងកាផ្លេទី2គឺមានការច្រៀងទៅប្រើប្រាស់ស្ទាយប្រចាំខ្លួនខ្លះខ្លះចាលីឡំនៅក្នុងបទចម្រៀងមួយបទនេះចាក៏មានប្រុសម្យ៉ាងរបស់ខ្លួនឯងទៅចាដោយឡែកទៅពេលដែលយើងឡើងទៅពីកន្លែងរហ្វ្រាំងវាថាស្ដាប់ទៅកណិកាដូចជារឿងខ្សោះកម្លាំងហើយសំឡេងរបស់ប្អូនហ្នឹងមានកម្រិតចាមានកម្រិតទៅធ្វើឲ្យពិបាកក្នុងការឡើងបន្តិចចាឡើងឲ្យដល់គោលដៅនៅក្នុងបទចម្រៀងរបស់នេះចាចាហើយអញ្ចឹងទៅដល់ពេលយើងខ្សោះកម្លាំងទៅយើងបញ្ជាឲ្យវាទៅដល់វាដូចពិបាកក្នុងការឡើងដល់ណាប៉ុន្តែសំឡេងសតុនល្អចាអរគុណកណិកាអរគុណកណិកាបទចម្រៀងមួយបទនេះបើនិយាយឲ្យចំទៅគឺកម្លាំងប្អូនអត់ដល់អត់ដល់បទចម្រៀងមួយបទហ្នឹងដូច្នេះតែធ្វើឲ្យយើងជួបឧបសគ្គនៅក្នុងការបកស្រាយមានសម្លេងមានទេពកោសលមានបទពិសោធន៍ទៅក៏ប៉ុន្តែបើយើងខ្វះកម្លាំងហ្នឹងក៏ពិបាកដែរណោះចាអញ្ចឹងបងគិតថាបទចម្រៀងមួយបទហ្នឹងវាអាច
លើសពីសមត្ថភាពអូនបន្តិចដែរដោយសារត្រង់កន្លែងលើលើប្អូនធ្វើអត់ទាន់បានល្អប៉ះសិនបើប្អូនច្រៀងបទចម្រៀងដែលមានណោតរៀងខមជាងនឹងបន្តិចប្រហែលជាអាចធ្វើបានល្អជាងនេះណាអរគុណបងចាបងអរគុណកានិកាបងបន្ថែមលើបង្រឹបបន្តិចសម្រាប់មកបត់នឹងទៅពេលដែលអូនច្រៀងបែបនេះទៅស្ដាប់មើលទៅវាប្រឹងណាប្រឹងមែនតើហ្មងបងចេះតែប្រឹងតាមអូនឯងខ្លាចតែផ្លត់ហ្នឹងហើយអញ្ចឹងនេះគឺជា headphone មួយនៅពេលដែលយកបទចម្រៀងមកប្រឡងចម្រៀងយើងគួរតែស្ដាប់បទចម្រៀងជាមួយនឹងសមត្ថភាពយើងតិចចា៎មិនមែនចេះតែបទហ្នឹងល្បីខ្លាំងហើយយើងស្រឡាញ់ហើយចូលចិត្តហើយយើងយកមកប្រឡងយល់ថាសមត្ថភាពអ្នកចម្រៀងហើយនឹងសមត្ថភាពយើងខុសគ្នាក៏មិនតែបើសិនជាខុសគ្នាខ្លាំងពេកវាធ្វើឲ្យបងពិបាកខ្លួនឯងធ្វើឲ្យបងពិបាកខ្លួនឯងនៅពេលដែលប្រឡងហ្នឹងហើយអរគុណច្រើនកណិការបាទកណិការសម្លេងបងទុនល្អច្រៀងទៅមានមនោសញ្ចេតនាប៉ុន្តែបងស្ដាប់មើលទៅគ្រាន់តែរឹសបាត់មួយដែលសម្រាប់រៀងខុសបងបន្តិចរៀងខុសនេះកម្រិតយ៉ាងតិចក៏ប៉ុន្តែអត់អីទេបើសិនជាមានបាត់ណាមួយទៀតបងគិតខ្លួនឯងណាប្រហែលជាបងធ្វើបានល្អខ្ញុំគិតដែរតាបងខ្ញុំគិតអញ្ចឹងដូចបងដែរបាទអរគុណអរគុណច្រើនអរគុណកាអរគុណឥឡូវនេះបងទាំងអស់គ្នានឹងផ្ដល់នូវលទ្ធផលសម្រាប់កណិការចាបងចាវិញសម្រាប់បងថ្ងៃនេះកណិការនឹងមានភាពខ្វះខាតណូសម្រាប់បងថ្ងៃនេះបង Yes គុណបងសម្រាប់ថ្ងៃនេះកណិការនឹងមានចំណុចខ្វះខាតចាំបងណូខំប្រឹងបន្តទៀតសម្រាប់បងនៅក្នុងថ្ងៃនេះណូអរគុណអរគុណកណិការសម្រាប់ការចូលរួមអរគុណអ្នកទាំងអស់គ្នាធ្វើបានល្អអត់អីទេបងថ្មីនឹងអត់អីជូនពរឲ្យកានិកាជោគជ័យនៅឱកាសក្រោយៗនោះណាតោះសំឡាងអរគុណច្រើនអរគុណគុំចា Cambodian Idol រដូវកាលទី3វគ្គ Judge Audition